សម្រាប់ចិត្តឲ្យច្បាស់មុននឹងបន្តទុកទៅលើបញ្ហាភ្នែកកន្ទុយថ្លែនឡើងបាយនៅលើកញ្ចក់កែវភ្នែករបស់យើងប្រចាំថ្ងៃធ្វើទុកដូចជារកាំរមាស់ក្តៅផ្សារស្រវាងហៀទឹកភ្នែកចាញ់ខ្យល់ចាញ់ថ្ងៃចាញ់ពលឺឡើងជាសរសៃក្រហមស្វាងមើលមិនច្បាស់ក្តៅផ្សារកាហាយហៀទឹកភ្នែកចាញ់ខ្យល់ចាញ់ថ្ងៃចាញ់ពលឺមានបញ្ហាទឹកដក់បាតភ្នែករលាកសរសៃបាតភ្នែកសូមកុំបន្តទុករហូតដល់បាត់បង់ការមើលឃើញ ពិតជាដូចអ្នកលក់គេនិយាយមែន បងប្អូនមានបញ្ហាភ្នែកកុំទុកភ្នែកចោលកុំទុកភ្នែកចោលបងប្អូនណាភ្នែកឡើងបាយភ្នែកកតុយថ្លែងឈឺភ្នែកក្រហាយភ្នែកក្រហមភ្នែកភ្នែកមានបញ្ហាគ្រប់ទម្រង់ទាំងអស់ពាក់ព័ន្ធនឹងបញ្ហាភ្នែកអាចប្រើប្រាស់បានជាមួយថ្នាំបន្ទាប់ភ្នែក CI នេះបានដែលជាផលិតផលរបស់ប្រទេសស្វីអត់ភូតទេនិយាយពាក្យពិតព័ត៌មានពិតនេះបងប្អូនអាចផ្សព្វផ្សាយបន្តបានយកប៉ុនទាំងអស់គ្នាមកមិនបានប៉ុនទាំងអស់គ្នា បាយចិត្តណាស់បានទឹកបតក់ភ្នែកនេះខ្ញុំសប្បាយចិត្តខ្លាំងមកណាខ្ញុំអរគុណណាស់អរគុណដែលអ្នកលក់នឹងក្រុមហ៊ុននឹងខ្ញុំអរគុណណាស់ដែលបានជួយឲ្យភ្នែកខ្ញុំនឹងឡើងស្វាងឡើងកប់ឡើងកាហាយអីហ្នឹងខ្ញុំអរគុណណាស់ទឹកនឹងវាពិតប្រកបមែនហើយខ្ញុំមិនកុហកទេ ឆ្នាំមកឆ្នាំនេះស័ក្តិសិទ្ធិមែនទែនតាមពីខ្ញុំបន្តមកយឺវាជាចន្លោះភ្នែកឲ្យច្បាស់ឡើង តាំងខ្ញុំប្រើមកបាត់មកមួយថ្ងៃហើយទៅខ្ញុំប្រើត្រជាក់ក្របភ្នែកកាលខ្ញុំមិនទាន់ប្រើទៅវាំងមើលអត់ឃើញទេ50ម៉ែត្រដល់ឥឡូវដែលខ្ញុំបានប្រើ3 4ថ្ងៃគឺថាជាដាច់មកភ្នែកខ្ញុំខាងឆ្វេង។